我角色不可變化，是命下每天的難，全程來為心中的家擔起責任，從未說太差，最靠將來對白，最靠將來對白，為何突然又有他？當琴話無力挽留住他，還是拋開他，再度能感動嗎？我也很真需愛他，我也很真需要他的話。ខ្ញុំសូមឲ្យលោកបាយជាមួយលួយឈឹងលេងតាក់ទងគ្នានេះជាវិធីដែលល្អបំផុតខ្ញុំប្រាប់ថាថ្ងៃណាមួយខ្ញុំចង់ជាឯងលុយ1លានខ្ញុំជាអ្នកចាញ់ប្រើកម្លាំងរបស់ក្រុមហ៊ុនយើងរុញឲ្យគេជាតួឯកដូច្នេះទើបខ្ញុំយកទៅវិភាគមើលរឿងខ្សែនេះ perfect ណាស់គេមិនចង់ឲ្យខ្ញុំជាតួឯកណាហេការពិតនៅខាងក្នុងនឹងប្រឈមមុខឬមួយក៏កិច្ចមុខនឹងសម្រេចចិត្តចុះខ្ញុំសួរមែនតើណាលែងលឹមឆៃលិនទៅហើយមកនៅជាមួយនឹងខ្ញុំលោកជួយតាំងចិត្តគិតបន្តិចបានទេមិនមែនថាលែងក៏លែងបានទេខ្ញុំមានកូនប្រុសកូនស្រីពួកគេនៅក្មេងណាស់ខ្ញុំជាឪពុកគេមានទូនាទីសាងគ្រួសារឲ្យគង់វង្សជីវិតគូប៉ាម៉ាក់បែកបាក់គ្នាប៉ះពាល់ដល់កូនខ្លាំងណាស់ខ្ញុំមិនចង់ធ្វើបាបកូនរបស់ខ្ញុំទេហើយក៏គ្មានហេតុផលធ្វើបាបលិនឆៃលិនទៀតដែលរឿងកន្លងមកនេះគេលះបង់ការងារដើម្បីក្រុមគ្រួសារគេមើលខុសត្រូវក្រុមគ្រួសារបានល្អខ្លាំងណាស់ខ្ញុំមិនដឹងថារិះគន់គេយ៉ាងម៉េចលះបង់ឲ្យពួកគេគ្រប់គ្នាមិនបានទេលោកមិនចង់ធ្វើជាមនុស្សអាក្រក់លោកមិនចាំបំផ្លាញក្រុមគ្រួសារលោកមិនចង់ធ្វើបាបកូនរបស់លោកតែលោកមិនខ្លាចធ្វើបាបខ្ញុំអីខ្ញុំនៅនឹកមិនឃើញថាត្រូវធ្វើយ៉ាងម៉េចដែលខ្ញុំនឹកឃើញនោះគឺខ្ញុំមិនចង់ធ្វើបាបនាងសុំទោសខ្ញុំគ្រាន់តែចង់ស្រឡាញ់លោកលោកចឹងខ្ញុំដឹងតែក៏ឈឺចាប់ដល់ថ្នាក់នេះខ្ញុំមិនចង់ឈឺចាប់បែបនេះសុំទោសសុំទោសសុំទោសទុកពេលខ្ញុំបន្តិចទៅណាមិនបាច់មកធ្វើចិត្តល្អទេលោកដឹងយូរហើយមែនទេដឹងថាពួកគេតាក់ទងគ្នាយូរហើយខ្ញុំទុកលោកជាមិត្តភក្តិមិនក៏លោកក៏ហកខ្ញុំហ៎ខ្ញុំទើបដឹងបាន2ថ្ងៃទេហើយយ៉ាងម៉េចមួយថ្ងៃនេះលោកមិនទេតែខ្ញុំតែម្ដងទេខ្ញុំគិតថាខ្ញុំភ្លេចខាងបន្ថយការប្រថុយលើកលែងតែមានបញ្ហាខ្ញុំចេះកែរនីភាពសមរម្យសម្រាប់ចិត្តល្អបំផុតតែរឿងនេះខ្ញុំដឹងថាគិតធ្វើបែបណាអត់ប្រាប់ខ្ញុំពេលនេះតើបានន័យថាម៉េចខ្ញុំមិនប្រកាសចិត្តថាបាននាងដឹងគឺវាមិនល្អឬអត់ទេពួកគេនៅជាមួយគ្នាយូរប៉ុណ្ណាហើយខ្ញុំមិនដឹងទេនាងមិនចាំបាច់គិតច្រើនហើយនាងកាន់តែដឹងច្រើននាងកាន់តែឈឺចាប់នាងតាំងសតិសិនទៅកុំបដ ாய் អាកាសឆេះឆាយសម្រាប់ចិត្តខ្ញុំទៅផ្ទះទៅខ្ញុំមិនចង់ទៅផ្ទះខ្ញុំមិនដឹងថាប្រឈមមុខជាមួយគេយ៉ាងម៉េចអរគុណ
បានទៅ អរគុណណាស់ខ្ញុំគ្មានកាបូបលុយ ពីរអ្នកនេះមកបើកបន្ទប់ហ៎ប្រាប់លោកទីងល្អដែរទេហ៎ សាឆែកមើលថាភ្លើងឆេះឬមួយក៏អត់ហើយគ្រឿងប្រើភ្លើងទូរទស្សន៍បើកបានអត់មើលមានទឹកក្តៅដែរទេបង្គន់ចុចទឹកឬអត់មែនហើយបើមិនកាត់លុយធានាទេប្រើកាត់ខ្ញុំទៅណា ក្រែ ក្រែយ៉ាងម៉េចក្រែនេះយ៉ាងម៉េចដែរប្រាប់បានទេ លោកគិតថាពួកគេដែលគេងជាមួយគ្នាទេ នាងកំសួរខ្ញុំអីខេកាត់នៅទីណាសម្រាប់ទៅណែកុំដបទូចតែថ្លៃកំបាំងអីបើផឹកខ្ញុំទៅទិញឲ្យកុំប្រើរបស់នឹងឲ្យសុនណាចាំមួយផ្លេតសិនទៅបានទេសូមចាំមួយផ្លេតកំបាំងអី 1 2 3 ស្អីគេមិនបើកដបទូច មកវិញល្មមផឹកជាមួយគ្នាទេ ខ្ញុំមិនផឹកទេទាំងអស់នេះជាប្រាក់ខែរបស់ខ្ញុំនៅសល់ ខ្ញុំផឹក លុយរបស់ខ្ញុំណា ខ្ញុំផឹក ខ្ញុំមិនខ្វល់នេះជាលុយរបស់ខ្ញុំណែបើកទ្វារសិនទៅណែ អស់ហើយ បានហើយ បើកមកដល់ទៀត អើយកុំអីកុំផឹកអីដឹងខ្លួនឡើងទៅ ខ្ញុំផឹក កុំផឹកអីដឹងខ្លួនឡើងទៅដឹងខ្លួនឡើងដឹងខ្លួនឡើង ធ្វើអីណា ដឹងខ្លួនឡើងទៅ អើយទៅងាត់ទៅ ដឹងខ្លួនឡើង ពួតអើយប្រុសអាក្រក់ បែកឆ្អាប់អងហើយកុំអីកុំអី លោកធ្វើអីខ្ញុំនឹងយប់មិញលោកធ្វើអីខ្ញុំទៅទោះស្វាមីខ្ញុំមានសហាយក៏ខ្ញុំមិនធ្វើបែបនេះដើម្បីសងសឹកគេដែរណាលោកឆ្លៀតឱកាសលោកលួចស្លាញ់ខ្ញុំយូរហើយលោកចាំឲ្យដល់ថ្ងៃនេះមែនទេ នាងនឹងហាយឈួតនាងមិនមែនសងសឹកស្វាមីនាងទេតែនាងសងសឹកខ្ញុំចិត្តល្អបើកបន្ទប់ឲ្យនាងតែនាងធ្វើទរណកម្មខ្ញុំបាញ់ទឹកដាក់ខ្ញុំស្វាមីនាងមានសហាយពាក់ព័ន្ធស្អីជាមួយនឹងខ្ញុំទៅសងលុយខ្ញុំវិញមកមីនឹងថកែស្រីមិនក៏នៅជាមួយគ្នាអញ្ចឹង យ៉ាងម៉េចខ្លាំងទេ ខ្ញុំត្រូវសួរនាងវិញគិតមកធ្វើការមិនសម្រាប់ទេពេលជួបលោកទីងហើយធ្វើជាមិនដឹងទៅ ខ្ញុំជាអ្នកសម្ដែងណាគួរតែអូខេម្យ៉ាងទៀតខ្ញុំបាត់មួយថ្ងៃពេញហើយខ្លាចគេសង្ស័យមិនបានប្រយ័ត្នបើគេដឹងថាលោកជាអ្នកនិយាយរឿងគេប្រាប់ខ្ញុំធ្វើឲ្យលោកត្រូវអត់ការងារធ្វើមិនល្អទេព្រោះថាលោកអស់ប្រាក់ខែមួយខែហើយ ណែឈប់នាងសងខ្ញុំវិញមែនទេ សញ្ញាកិច្ចសន្យានៅមានពេលឲ្យគិត14ថ្ងៃការបោះឆ្នោតរបស់កុនយើងដាច់ខែនេះក៏ចប់ហើយណាពេលសមហើយខ្ញុំសន្យាខ្ញុំនឹងឲ្យចម្លើយខ្លួនឯង មិនចាំបាច់សន្យាជាមួយខ្ញុំទេមិនខុសនឹងខ្លួនឯងទៅគឺបានហើយ លឹមឆៃលឹមអូនអូនកាត់អី អត់ទេសិនជឺប្រាប់ថាលោកតាមរកខ្ញុំមានការអី អូនទៅមកពីណាអូនចាញ់ពីផ្ទះពេញមួយយប់ទូរស័ព្ទកាបូបលុយក៏មិនយកទៅ
បងតាមរកអូនយូរណាស់បារម្ភខ្លាំងមែនទែន បងថាបងណាត់ជាមួយហើភីងទៅខ្ញុំចេញទៅផឹង ទៅខ្លួនទៅទេបានលុយពីណាឲ្យគេ បងមិនដឹងទេឯងស្រីស្អាតតែមានអ្នកប៉ាស្រាត្រូវមានអ្នកប៉ាខ្ញុំហើយ មានអ្នកបើអ្នកណាដែរពួកប្រុសព្រានដឹងប្រយ័ត្នវាលូកលាន់ណាពេលនេះមិនអីល្អហើយយំមិញលួចឆឹងគឺយកកាបូបរបស់អូនមកឲ្យកាបូបលុយនិងទូរស័ព្ទនៅក្នុងនេះគឺទុកឲ្យស្រួលទៅកុំបារម្ភអីមិនបាននិយាយអីជាមួយគេទេគេគ្រាន់តែយកកាបូបលុយមកឲ្យនៅផ្ទះ អរគុណណាស់ ហើយគេប្រាប់ថាជើងរបស់អាសៀជាហើយឲ្យមកជាជំនួយការដដែលបែបនេះល្អហើយអូនមិនបាច់បខំចិត្តនៅជាមួយគេទេសប្បាយចិត្តហើយណា បងទេដែលសប្បាយចិត្តបានហើយ ម្សិលមិញនាងនឹងលួឈើងឆ្ងាយគ្នាច្រើនតែផុតពេលតែមួយយំលួឈើងក៏នាំមុខបាន ប្រហែលមកពីកម្មវិធីសម្ភារគេទេដឹង ហើយប្រធានយើងចាស់លុយ1លាននិងកម្លាំងមនុស្សទាំងក្រុមហ៊ុនមិនខុសពីចាក់ចូលសមុទ្រខាត់កម្លាំងទៅទេ លុយអី1លាននិយាយឲ្យយល់មក ប្រាប់ទៅគេចង់លុបលាងឲ្យនាង លុបលាងឯង មិនមែនតែនាងទេដែលសម្រេចចិត្តមិនបានលោកទីងក៏មិនកើតដែរទទួលជោគលុយលុបលាងរបស់គេអត់ថត់កនដែរអត់ឲ្យនាងសម្រេចចិត្ត ស្អីគេអូនសម្លាញ់យប់នេះគេងនៅលើសាឡុងហ៎ ខ្ញុំមើលរឿងឲ្យចំបងទៅគេងទៅ មើលក៏មើលទៅតែកុំអត់ងងុយណាបងទៅងុតទឹកសិន ប្រាប់ឲ្យគេសង្កេតមើលលេខហៅឡានពូកំងអាហារលេខពូនេះគួរឲ្យសង្ស័យបំផុត មិនក៏នាងនៅទីនេះ ខ្ញុំនៅខិនដូជាមួយឯងនៅអាគេតែមួយស្វាមីអត់ប្រាប់ទេ អូនសម្លាញ់លុយឆឹងមកប្រាប់ថាម៉ាស៊ីនត្រជាក់ផ្ទះយើងស្រក់ មែ ទឹក នហើយម៉ាស៊ីនត្រជាក់ផ្ទះឯងស្រក់ទឹកលោកទិញកុំរបួសតែពន្យាពេលសន្យាឲ្យត្រូវធ្វើឲ្យបានឆាប់បោះម៉ាស៊ីនត្រជាក់នេះចោលទៅ សម្រាប់តាមនេះណែនាំឲ្យស្គាល់ Superstar ដែលយើងទើបបានមកថ្មីនេះគឺសុនលុយឆឹង សួស្ដី សួស្ដីសួស្ដី កវលទៅកវលមកអូនសម្លាញ់មកផ្ទះហើយហ៎ ខ្ញុំមិនយកកវលដែលធ្វើជ្រូក ខ្ញុំនៅលើបន្ទប់ឯងទេសភាពដែលមើលទៅដូចជាមើលនៅត្រង់នេះណា មែនហើយខ្ញុំគិតថាបើឯងខលវីដេអូជាមួយនឹងទិញតង់ចាយត្រង់នេះគេនឹងគិតថាឯងនៅផ្ទះខ្លួនឯង កាត់អីអូនសម្លាញ់ យកទៅចោល ខ្ញុំទៅងូតទឹករួចឲ្យ យកទៅចោល អូ
អូនសំឡាញ់អូនសំឡាញ់លឺទេទ្វារជាប់សោណាអូនសំឡាញ់លឺអត់អូនសំឡាញ់ទ្វារជាប់សោណាអូនសំឡាញ់អូនលឺបងនិយាយអត់អូនសំឡាញ់លឺអត់ហ្នឹងអូនសំឡាញ់អូនសំឡាញ់លឺអត់អូនសំឡាញ់លឺបងនិយាយអត់អ៊ំស្រីចាំខ្ញុំបានទេខ្ញុំជាលីមឆៃលីនមិត្តភក្តិកូនស្រីអ៊ំ អូខ្ញុំចាំបានហើយស្រីកិច្ចជ្រង អេកុំតន់ខឹងខ្ញុំមានអារម្មណ៍រអៀលខ្លួនបារម្ភពីក្តីសុខរបស់លួចឈើងទើបចង់ដឹងថាកូនប្រសាអ៊ំស្រីល្អនឹងលួចឈើងអត់នាងមើលអានេះដែរទៅនេះអីថ្ងៃចូលឆ្នាំឬក៏ថ្ងៃខួបកំណើតកូនប្រសាក៏យកអាំងប៉ាវមកឲ្យខ្ញុំគេល្អនឹងខ្ញុំខ្លាំងណាស់ហើយយំធ្វើអីទៅនៅមិនទាន់រៀបការទៀតទេ ខ្ញុំរៀបការហើយ អញ្ចឹងស្វាមីចិត្តអាក្រក់នឹងនាងណាហើយអញ្ចឹងទៅនៅផ្ទះម៉ាក់ទៅប៉ាក្មេងតាក់តា ថ្ងៃនេះជាថ្ងៃមង្គលរបស់កូនណាទោះជាមិនចូលចិត្តក៏ទុកមុខឲ្យខ្លាំង ដឹងហេតុអីបានខ្ញុំនៅខឹងខ្ញុំខ្លាចវាធ្វើឲ្យកូនយើងមានផ្ទៃពោះបង្ខំឲ្យរៀបការជាមួយអញ្ចឹងឯងក៏ដឹងថាមនុស្សប្រុសបានមកងាយមិនចេះថ្នាក់ថ្នមទេ ប៉ាក្មេងម៉ាក់ក្មេងសូមកុំបារម្ភអីខ្ញុំនឹងពិសោធន៍ឲ្យពូលោកបានឃើញហើយខ្ញុំនឹងជាស្វាមីដ៏ល្អឪពុកដ៏ល្អបកគលលឹមឆៃលីនឲ្យខ្ញុំយ៉ាងសប្បាយចិត្តចុះខ្ញុំនឹងមើលថៃគេថ្នាក់ថ្នមគេមិនធ្វើឲ្យគេឈឺចាប់នោះទេ អញ្ចឹងម៉ាក់ផ្ញើឆៃលីនផងណា តាក់តាប៉ាក្មេងអូនសម្លាញ់អត់មិនក៏យំអញ្ចឹងនឹកលោកប៉ាមែនទេ មែនហើយថ្ងៃមុនខ្ញុំមើលរឿងតួឯកស្រីមកផ្ទះម៉ាក់ខ្ញុំនឹកឃើញពេលប៉ះម៉ាក់លាចាក់លោកទៅខ្ញុំគ្មានផ្ទះម៉ាក់ឲ្យទៅទៀតទេមានរឿងអីមិនដឹងថាទៅទីណាបាន អូនល្ងងណាស់គិតប្រេះផ្ដាស់អូនមានផ្ទះល្អម្លឹងគឺនៅចង់តាណាទៀតពេលនេះយើងគឺជាឪពុកម្ដាយរបស់គេហើយកុំធ្វើខ្លួនឯងងងក់រកម៉ាក់មើលសំណាងដែលអូនមានស្វាមីយកចិត្តទុកដាក់បែបនេះកុំខូចចិត្តអីណាយ៉ាងម៉េចហ្នឹង ខ្លួនលោកស្អុយណាស់ ហ៎ តែញ៉ាំអីមកផ្ដេសផ្ដាស់ឲ្យមើលទៅខ្លួនស្អុយណាស់ក្លិនស្រាឲ្យហួង គ្មានទេខ្ញុំគ្មានធំក្លិនស្អីទេ សម្រាប់ថាបើមានក្លិនស្អុយរបស់លោកខ្ញុំមិនកេងជាមួយទេ តែងតាំងចៅក្លិនអីហ្នឹង ខ្ញុំបាញ់ទឹកអប់ចិត្តអស់ម្ដង ក៏ធំក្លិនដែរក្លិនឈើទៅត្រង់មិនបានទៅហើយ យប់មិញមានអ្នកថាខ្ញុំនឹងខ្លួនស្អុយឥឡូវនាងមកថាឲ្យខ្ញុំស្អុយទៀតឲ្យធ្វើយ៉ាងម៉េចទៅអញ្ចឹង មានអ្នកណាថាអញ្ចឹងហីលឹមឆៃលិនមែនទេយ៉ាងម៉េចខ្លាចខ្ញុំបង្ខំលោកតតែមិនហ៊ានហៅឈ្មោះប្រពន្ធនេះ មិនមែនទេ ហើយលោកទៀតហើយធ្វើជាដាច់ឆ្កែម្ដាយលេងរត់ព្រឹកតែមកលួចស្ដាប់ហើយចូលចិត្តដឹងរឿងគេណាស់ណ៎ណែសួស្ដីជា FC ខ្ញុំដែរឬអត់
មានមើលព័ត៌មានរអត់ម្នាក់នេះជាសង្សារចាស់ខ្ញុំទិញតឹងចៃ សួស្ ទៅ ដី ទៅមកយ៉ាងទៀតយើងកំពុងលេងកុនជាមួយគ្នាមានអ្នកបោះឆ្នោតឲ្យពួកយើងធ្វើជាតួឯកលោកក៏ចំណាយលុយបោះឆ្នោតបានដែរណាកាន់តែច្រើនកាន់តែល្អបើតិចមិនបាននោះទេ អូសូមទោសខ្ញុំជាមនុស្សខ្វាក់ភ្នែកខ្ញុំមិនឃើញអីទេ ពាក់វ៉ែនតាខ្មៅថាមនុស្សខ្វាក់ភ្នែកទេអញ្ចឹងម្នាក់នេះសង្សារចាស់ខ្ញុំក៏ខ្វាក់ភ្នែកដែរមែនទេ លោកនាំឆ្កែទៅដើរលេងចុះ គេនេះគឺឈ្មោះថាម៉ូវានេះឯងជាអ្នកដឹកឲ្យខ្ញុំទៅផ្ទះតោះទៅម៉ូកូនសម្លាញ់ឆាប់ទៅ មានឈើច្រត់ផងខ្វាក់ពិតមែនសំទោសផងដើរទៅផ្ទះតាមសម្រួលចុះណាលោកយ៉ាងម៉េចហ្នឹងអូនចង់ធ្វើជាតួឯកកុនរឿងហ្នឹងណាស់ទៅ ហើយលោកជាតួឯកប្រុសលោកចង់ជួយលឹមឆៃលិនឬចង់លេងជាមួយខ្ញុំជាប្តីប្រពន្ធនៅក្នុងកុនហើយធ្វើមកបាត់នេះទៀតហើយ លោកទីងខ្លឹមកណ្ដាលមកឲ្យក្លិនសាគឺគ្មានស្នៅសល់ទេ ហើពេញខ្ញុំថាតរសិនសានីងមើលរស័យបន្តិច ចិនសែជួយរំដោះគ្រូបានតែបើបាត់ក្លិនអត់បានទេ មែនទេខ្ញុំចង់សួរគេថារឿងស្រីកុនរឿងហ្នឹងឲ្យអ្នកណាជាតួឯកទៅបានលក់ដាច់បំផុតនោះ លោកចង់សួរថាឲ្យអ្នកណាជាប្រពន្ធមែនទេ មែនហើយមើលឲ្យលក់ឆឹងលេងឬមួយក៏ឲ្យលឹមឆៃលេងលេង ពេលនៅលើឆឹងគឺនាំមុខឆៃលិនបើចិនសែប្រាប់ឲ្យឆៃនេះឡជាងលោកខ្វែលុយមកម្ដងទៀតដែរទេ លោកហើយខ្ញុំចង់សួរសិនសានហ្នឹងណាណែរឿងកុននេះលេងជាកុនបុរាណបានទេ បុរាណទេ សម័យបុរាណគឺមានប្រពន្ធដល់តែ3 4សៀប៉ោមានប្រពន្ធដល់តែ7ជាប្រពន្ធដើមទាំងអស់គឺមិនបាច់ដដើមគ្នាទេហើយដល់ពេលហ្នឹងនឹងសប្បាយចិត្តគ្រប់គ្នានោះអី លោកដឹងទេថាវិការថតកុនបុរាណខ្ពស់ប៉ុណ្ណាមានដឹងទេថាថតកុនបុរាណគឺត្រូវសរសេរអត្ថបទថ្មីទាំងអស់បើថតកុនបុរាណគឺបង្គំសុំដល់ខ្លួន ណែមានគិតទេខ្ញុំមានថាធ្វើឯណា ខ្ញុំថាលោកទៅមើលឫស្សីមិនមែនព្រោះតែកុនទេព្រោះខ្លួនឯងមានស្រី2នាក់មែនទេ មិនមែនទេលើកមុនសិនសាមើលឲ្យប្តីប្រពន្ធរបស់យើងថាតែមានគ្រូកម្មហើយវាឆុតមែនលើកនេះក៏ចង់ទៅសុំការណែនាំបន្តិចតែឲ្យគេដឹងថាខ្ញុំមានសហាយមិនបាននោះទេកុំយកលេសកុនយើងគួរតែមើលតើឆុតអត់ ឈុតអត់ទេមិននឹងឈុតទៅបើលោកមានចិត្តមិនស្មោះផងនឹងលោកមិនជួយការពិតចេញមកគេណែនាំលោកមិននឹងកើត លោកអើយអានេះក៏មិនបានអានោះក៏មិនបានឲ្យធ្វើយ៉ាងម៉េចទៅឈប់សិនកុំឲ្យអ្នកណាដឹងពីអាកំបាំងនេះអសោះទៅជួបព្រះបានទេទៅសំពះព្រះជាមួយគ្នាព្រះជាម្ចាស់មិនមាត់ដាច់នោះទេហ៎បាទមិនរួចទេ រួច ទៅចូលទៅ ដួងសុយ ប្រហែលមកពីខ្ញុំបានសួរលំអិតណាមិនចិត្តស្មោះចិត្តរេរាទើបមិនឆត់មកម្ដងទៀតដួងសុយតែពាក់កណ្ដាល នឹកឃើញហើយថ្ងៃនេះមិនទាន់បានញ៉ាំបាយទេមិនគិតតែរបស់ញ៉ាំមិនចិត្តស្មោះទេចិត្តរេរាពេកទើបមិនឆត់ត្រូវសាកម្ដងទៀតឬស្អីល្អប្រាប់ឲ្យថាទីនេះឆត់ណាស់ ឆក់រត់ទៅសួរចិនសែសិនទៅ លឿនតសូមជួយប្រែឲ្យខ្ញុំបន្តិចមក អីសៀមស៊ីនៅលេខ2អូរាសីពុតជាល្អណាស់នេះអុចធូកសំពះព្រះបំណងផលល្អសូមឲ្យបានក្តីមេត្តាហើយរញ្ញវត្ថុល្អគ្រប់គូប្រជែងជាមនុស្សប្រកែស្រុកទេសរុងរឿងរាសីល្អសៀមស៊ីនេះសូមអីក៏ល្អទាំងអស់តើលោកចង់សួរពីរឿងអីទៅ គូក្រង រឿងគូក្រងក៏ល្អ
ហាមាត់សម្រេចឲ្យតែលោកព្រមហាមាត់ធានាថាប្រកាសជាបានសម្រេច ហាមាត់ជាមួយនរណា ជាមួយអ្នកដែលលោកស្រឡាញ់នឹង ហើយបើស្រឡាញ់2នាក់ អូបែបនឹងស្មុគស្មាញតិចហើយ ម្ដងថាងាយម្ដងថាស្មុកស្មាញទៀតហើយ បើមិនស្មុគស្មាញមកជាមិនមកទេ មែនហើយយ៉ាងម៉េចក៏មកឲ្យជួយបកស្រាយអាមួយនេះឲ្យខ្ញុំបន្តិចមើល បានលេខ52រាសីកណ្ដាលរាងកាយបេះដូងផ្សារភ្ជាប់គ្នាដេកលក់យោសពភ្ញាក់ឡើងជាការពិតដង្កូវតូចស្ដាច់ខ្មុំអ្វីបើខ្លួននៅឆ្ងាយចិត្តរកគ្នាបើសួររកគូក្រងរាសីមិនល្អប្រមាណនោះទេគិតថានឹងព្រាត់ប្រាសគ្នាជាក់ជាមិនខានដូច្នេះមិនល្អនោះទេ ប្រត់ប្រាស់ជាមួយនរណា អ្នកដែលលោកស្រឡាញ់នឹងឯង វាពិតជាអ្នកដែលខ្ញុំត្រូវស្រឡាញ់ហើយលោកឆ្លើយដូចជាមិនឆ្លើយអញ្ចឹងមិនមែនជាអ្នកលួចផ្កានោះទេ កុំឲ្យឈឺឆាវមើល បើខ្ញុំកង្វល់យ៉ាងម៉េចក៏មកហើយអញ្ចឹងសួរអានេះផង បានលេខ65ដួងនេះពិតជាសួយខ្លាំងណាស់ពេលចិត្តសប្បាយមកយូរសំពះព្រះកុំបំណងផលចុះទូកតែមួយមិនចូលច្រាំងមិនឃើញសួរឲ្យគាំងចិត្តនេះមិននេះលោកនិយាយថាខ្ញុំឆ្លើយដូចជាមិនបានឆ្លើយពេលនេះសៀមស៊ីប្រាប់ឲ្យលោកដឹងថាជំនួសការសួរមិនក៏មិនភ្ញាក់រលឹកអញ្ចឹង បានន័យថាម៉េច នៃនោះគឺមិនឃើញសួរច្រើនទៅពិចារណាខ្លួនឯងទៅលោកទីងលោកជាអ្នកសម្ដែងណា ឲ្យទៀនច្រើនណាស់ដូចជាមានអាកំបាំងអី សាងបរិយាកាសលោកអ្នកនិយាយថាមិនចង់ឲ្យគេដឹងទើបខ្ញុំត្រូវឆាប់ខ្លួនឯង បៀថារ៉ូអាចជួយខ្ញុំបានពិតមែន ពេលគ្មានការធ្វើខ្ញុំដាក់តុកមើលនៅបនវត្តជួយបានច្រើនគួរសមដែរគួរតែជួយលោកបានស្រឡាញ់ស្រីពីរនាក់ក្នុងពេលតែមួយមិនដឹងថារើសជោគមួយណាល្អគួរតែបើកបៀមើលសិនទៅលោកគិតសំណួរក្នុងចិត្តខ្ញុំបើកបៀចែកជា3ឬ5សន្លឹកដំបងប្រាប់ពីសភាពបច្ចុប្បន្នហើយចែកជា AB បៀ4សន្លឹកខាងនេះគឺប្រាប់ពីបច្ចុប្បន្ននិងអនាគតរបស់លឹមឆៃលីនហើយខាងនេះប្រាប់ពីបច្ចុប្បន្ននិងអនាគតរបស់សឹមលួឆឹងបៀតំណាងលោកនៅពេលនេះគឺក្តីស្លាប់វាប្រាប់ថាមានហេតុផលមួយយ៉ាងត្រូវចប់អាចរួមដល់ការងារក្រុមគ្រួសារឬស្នេហា ហើយខ្ញុំនឹងបញ្ចប់ជាមួយនរណាដែរ វាស្ថិតលើលោករើមួយណាបៀរបស់លឹមឆៃលីនគឺរាជិនីតំណាងរបស់ម្ដាយក្រុមគ្រួសារដែលធ្វើឲ្យលោកមានមោទនភាពបៀរបស់លួឆឹងគឺគូស្នេហ៍ចង្អុលប្រាប់ពីការផ្សារភ្ជាប់គ្នារវាងមនុស្សពីរនាក់ ជប់សិនមិនក៏បៀឆុតគួរឲ្យខ្លាចបែបនេះលោកប៉ុនប៉ងរៀបដាក់មែនទេលេងល្បិចមែនទេណានៅបនវត្តលោកជួយមនុស្សឬក៏បោកមនុស្ស កុំចិត្តក្តៅស្ដាប់ខ្ញុំសិនទៅមើលបៀការ៉ូដើម្បីដល់វិបត្តិនៅក្នុងចិត្តលោកពេលនេះក្អែកចេញនៅ កាយចេញហើយខ្ញុំនឹងអង្គុយទីនេះធ្វើស្អីទៀត អញ្ចេះឲ្យចាក់កវ៉ាឬចំនួនលោកទៅរើជុកមួយរើទៅ យ៉ាពេកទៅដឹង រើទៅ បែបនេះឲ្យខ្ញុំធ្វើជាពេជ្ជឃាត លោកគ្មានសិទ្ធិនឹងទេរើទៅមនុស្សភ្នែកស ខ្ញុំមិនចង់ចិត្តឲ្យលោកហៅខ្ញុំមនុស្សភ្នែកសទេរើក៏បានដែរខ្ញុំ រើទៅ ដឹងហើយកំពុងតែរើ រើទៅ រើ បើអញ្ចឹងបើកឡើងបើកឡើង កុំ ឆាប់ឡើងបើកទៅ កុំ គឺស្នេហ៍ហើយប៉ាម៉ាក់ អរុនសួស្ដី ខានអរុនសុស្ដីខាននេះថាយល់សពល្អហើយ មិនភ្ញាក់ពីព្រឹកម្លេះកូន ជុំមិនមើលលទ្ធផលរបស់ឆ្នោតពេញមួយជប់មិនទាន់បានអីទេ ប៉ុន្តែมันស្មានថាម៉ាក់ក៏នៅតែចាញ់លោកប៉ាមិនក៏បណ្ដោយឲ្យរឿងបែបនេះកើតឡើងបាន ទេវតាបានកំណត់ហើយឲ្យប៉ាធ្វើយ៉ាងម៉េចទៅកូន មិនទាន់ដល់នាទីចុងក្រោយត្រូវតែសួរបន្តទៀតលោកប៉ាត្រូវវេលុយឲ្យពួកជើងទៀតខ្ញុំឲ្យមិត្តភ័ក្ដិនៅបន្ទប់ស្នាក់នៅជួយបោះឆ្នោតឲ្យម៉ាក់ មែនវេមក កុំលេងសើចហាមចាយលុយផ្ដេសផ្ដាស់ណាម៉ាក់រៀបគម្រោងនេះព្រោះចង់ឲ្យ FC មានចំណែករួមមិនឲ្យអ្នកណាម្នាក់គ្រប់គ្រងការប្រកួតទេណាកូនបើម៉ាក់មិនមែនអ្នកដែលពួកគេចង់រើសឈ្នះទៅក៏គ្មានន័យ ខ្ញុំមិនចង់ឲ្យអ្នកផ្សេងលេងជាប្រពន្ធលោកប៉ាទេមែនទេលោកប៉ា វេមក
បញ្ចប់ការបោះឆ្នោតថ្ងៃត្រង់ស្អែកនេះម៉ោងហុងកុងលោកប៉ាកំចោលម៉ាក់មិនអញ្ចឹងពួកយើងនឹងលេងប៉ាដល់ស្លាប់ហើយ ណែកុំកលាស់អណ្ដាតបែបនេះកូនឆាប់ញ៉ាំអាហារហើយទៅសាលាទៅប៉ណ្ណឹងចុះណាបាយបាយ បាយបាយ ក្មេងៗខ្វល់ពីអូនណាគិតថាទិញឱកាសទៅ ស្អីគេបងគិតវេលុយពិតមែនណាមិនឲ្យវេទេណា ធ្វើខ្ញុំដាក់លេខកូដខុសស្អែកអស់ពេលហើយបើអូនចាញ់ពិតមែនក្មេងៗនឹងខូចអារម្មណ៍ ក្មេងៗខូចអារម្មណ៍ព្រោះនៅក្មេងណាចាំឲ្យពួកគេធំឡើងនឹងដឹងហើយថារឿងរ៉ាវនៅក្នុងជីវិតខុសពីចិត្តតែទាំងអស់បងអាចនិយាយត្រូវនេះប្រហែលជាព្រំលិខិត 3 2 1 ឈប់ការបោះឆ្នោតជាផ្លូវការ ហើយឈ្នះហើយខ្ញុំប្រាប់ហើយថាមិនដល់នាទីចុងក្រោយប្រកាសជាមានបដិហាមិនខានទេ ឯណាបដិហាចុងក្រោយស៊ិនលួឈឹងក៏ជាប់ជាតួឯ មិន ង មែនទេបដិហាកើតឡើងលើខ្លួនខ្ញុំពេលនេះខ្ញុំគឺជាតួរងរបស់កុនហើយបន្ទុរបស់ខ្ញុំនឹងតាមមកនៅពេលក្រោយ អើយបងទីពូកែណាស់តែមើល FC របស់បងនៅអាហ្វ្រិកាតាមមកចាំម៉េចបាននឹងពូកែណាស់ គួរឲ្យស្ដាយលឹមឆៃលិនចុងក្រោយក៏មិនឈ្នះលួឆេង មិនអីទេ អស់ពេលហើយពិតមែនទេតែជើងត្រូវពិនិត្យមើលមិនជឿឲ្យបានច្បាស់សិនទើបប្រកាសបាន ពួកយើងលួឈឹងអាសៀវទិញរបស់ញ៉ាំមកច្រើនណាស់ឆាប់ទៅញ៉ាំទៅ អាស៊ីវច្បាស់ហើយថាអាស៊ីវ ច្បាស់ហើយខ្ញុំជឿជាក់ថាគេមកឆ្លងបដិហារបស់ខ្ញុំគេនៅឯណាគួរសមណាស់មកលួឆឹងទិញរបស់មកបន្តិចឆ្លងឲ្យខ្ញុំវិលចូលក្នុងសង្គមហ៎ មិនមែនទេកុំយល់ច្រឡំលួឆើងប៉ាគ្រប់គ្នាព្រោះបានតំណែងជាតួឯង លួឆឹងបានជាតួឯងស្រាប់ហើយគ្រាន់តែកុនតូចតាចបែបនេះមកឬគេឆ្លងដែលលឹមឆៃលិនលេងជាប្រពន្ធចុងសងសឹកដែលដណ្ដើមសង្សារគេនោះ ខ្ញុំមិនដឹងទេពេលសម្ភារក៏និយាយមិនអស់មិនដឹងថាមែនឬអត់តែខ្ញុំរកនឹកសភាពលឹមឆៃលិនជាប្រពន្ធចុងមិនឃើញ ជា សោះ ប្រពន្ធចុងប្រភេទ ថាម៉េច ការពិតទៅអត់ទីបែបនេះភរិជាដូវលឹមឆៃលិនគឺមិនធម្មតាដូចរូបរាងខាងក្រៅទេ ស៊ីពីងហើភីងនៅក្នុងបន្ទប់ធ្វើការទេខ្ញុំចង់យករបស់ញ៉ាំទៅឲ្យគេ នៅ ដែរកុំទៅអីមិនល្អទេមេនឹងលៀមឆៃលិននៅជាមួយគ្នាបាទនាងទៅឃើញអ្វីដែលមិនគួរឃើញនឹងមិនល្អទេនាងនឹងខូចចិត្តហើយ ហេតុអី ជួនជាអាលុនគេបំណងល្អចំពោះនាងនឹងណាណោះឯងដឹងហ៎ ខ្ញុំថាតាមខ្ញុំដឹងបងគូតែដឹងហើយ មេឃដឹងដីដឹង កបៃប្រធានដឹងដាច់ខាតណា ណែពីនេះឯងលឹបលមេឃដឹងដីដឹងក៏ប៉ុន្តែខ្ញុំមិនដឹង អើយអត់ទេលោកដឹងគ្រប់យ៉ាងហើយតើ និយាយការពិតទៅលើលោកនេះគ្មានអាចកំបាំងនោះទេព្រោះយើងមិនមែនជាហឺភីង អើយកបៃ ឯងថាហើពេញមានលាក់បាំងនឹងខ្ញុំមែនទេ មិនប្រាប់ក៏មិនបានថ្ងៃនេះខ្ញុំឃើញគេចូលចិត្តញ៉ាំអាហារចូលចិត្តញ៉ាំបងថ្លៃទៀតផង ហើពេញញ៉ាំបងថ្លៃស៊ីប្រពន្ធខ្ញុំលឹមឆៃលិនណា ថ្ងៃនឹងខ្ញុំទៅញ៉ាំប៊ូហ្វេនៅសន្តាគារពេលចេញមកខ្ញុំឃើញពួកគេពីរនាក់បើកបន្ទប់នៅសន្តាគារខ្ញុំមានផោះតាំងដែរណែមើលទៅនេះ ឯនេះកាត់តរូបភាពមូលបកាច់ហើពេញមែនទេ ហើយព្រះជាម្ចាស់ជួយកុំមូលបង្កាច់ខ្ញុំមើល ខ្ញុំមិននិយាយទេមើលខ្លួនឯងទៅ ពាក់ឈុតតែមួយផង ពិនិត្យបញ្ជីហើយរត់បន្ទុកហើយនៅទីបំផុតក៏បានលទ្ធផល អញ្ចឹងខ្ញុំប្រកាសហើយណាហើយនាងសម្រេចចិត្តបានទេនាងមិនចាំបាច់ខ្វល់ទៀតថាចេញមកបែបណានោះខ្ញុំធ្លាប់និយាយថាទោះបីជាលេខច្រើនប៉ុណ្ណាក៏ហើយចុះតែក្នុងចិត្តនាងគិតអីតាមចិត្តនាងទៅ ខ្ញុំសម្រេចចិត្តហើយ មែនទេ ណែនិយាយស្អីមិនក៏បិទទ្វារនិយាយតែពីអ្នកអញ្ចឹង រកខ្ញុំហ៎ មែនទេនិយាយគ្នាតិច បាន
មានអីនិយាយជាមួយខ្ញុំទេ ជុកនឹងអីទៅ បំផន់ភ្នែកខ្ញុំទុកចិត្តលោកប៉ុណ្ណាលោកមកខ្ញុំមើលបៀថារ៉ូពិតជាអាត្មានិយមពេលដែលលោកមើលបៀពិតជាលេងល្បិចលោកឲ្យខ្ញុំរើសយកលក់ឆឹងលោកនៅបានប្រពន្ធខ្ញុំទៅគ្រប់គ្រង ខ្ញុំបានប្រពន្ធលោកទៅគ្រប់គ្រង មានតែឃើញលោកទៅបានសន្តាគារជាមួយនឹងប្រពន្ធរបស់ខ្ញុំរួចហើយមកអอฟហ្វិសជាមួយគ្នាទេផងហើយមានរូបភាពការពិតពេលនេះបានបដិជាមួយគ្នាចាំកាល លោកសង្ស័យខ្ញុំដេកជាមួយប្រពន្ធលោកព្រោះតែរូបភាពហ្នឹង មនុស្សដូចជាលោកណាបានជរៀបផែនការទុកជាមុនការនៅរៀនប្រឡំខ្លួនជា FC ទៅជួបប្រពន្ធខ្ញុំហើយក្រោយពីហ្នឹងគឺសរសេរអត្ថបទសម័យថាមានអីជាមួយប្រពន្ធខ្ញុំថែមទាំងមកស្និទ្ធស្នាលជាមួយនឹងខ្ញុំនៅអอฟហ្វិសបញ្ចូលឲ្យប្រពន្ធខ្ញុំនៅហុងកុងក៏ទៅកាណាដាវិញអីនៅបន្តជាកូនចៅរបស់លោកប៉ុនប៉ងចាត់ការប្រពន្ធខ្ញុំនៅមិនសល់ចេញទៀតណា នេះលោកកំពុងប្រច័ណ្ឌទេលោកនៅបារម្ភពីប្រពន្ធលោកឯងទាំងដែលលោកជាអ្នកមានសាហាយនៅពេលនេះលោកសង្ស័យថាប្រពន្ធខ្លួនឯងមានសាហាយអស់សម្លាច់មែនទែនមិនបានជាគិតអញ្ចឹង កុំតន់និយាយក្រៅរឿងណាខ្ញុំកំពុងនិយាយរឿងលោកគឺលោកនៅប្រពន្ធខ្ញុំជាស្អី បាទលោកចង់សួរមិនក៏មិនទៅសួរនៅមុខប្រពន្ធលោកទៅហើយខ្ញុំមកសួរនៅខាងក្រោមថ្មីខ្លាចខ្ញុំនិយាយអីខ្លាចខ្ញុំនិយាយថាលោកមានសាហាយនៅមុខប្រពន្ធលោកឯង លោកឆ្លើយបបាក់ខ្ញុំតាមមែនទេ សរុបបានថាប្រពន្ធលោកមិនដូចលោកទេគឺមិនធ្វើខុសចំពោះលោកឡើយប៉ុណ្ណឹងឯង សួស្តីមិនឃើញទៅយកអាហារតែខ្ញុំរីយកមកឲ្យឯងអូមែនសុំទៅផងណាដណ្ដើមតួឯករបស់នាងហើយឲ្យនាងដាក់ខ្លួនលេងជាប្រពន្ធចឹងមកម៉ៅអីតែអ្នកមើលសម័យនេះភ្នែកមុតស្គាល់ពាក្យថាមកមុនមកក្រោយផឹកទឹកឲ្យត្រជាក់ចិត្តសិនទៅប្រាអារម្មណ៍អីណែអញឈួតទេអី បែបនេះទៅហៅថាប្រើអារម្មណ៍ ស្លាប់ហើយលួចឆាងយកกระดาษទៅ មានរឿងអីហ្នឹង គេចាញ់ឲ្យមិនពេញចិត្តយកថងសម្រាប់ចាក់លើក្បាលខ្ញុំ យល់ច្រឡំអីខុសឯង អត់យល់ច្រឡំទេខ្ញុំអ្នកធ្វើ គេសារភាពឲ្យខ្ញុំមិនបានមកបង្កាច់គេទេ អូខេចាំខ្ញុំចាត់ការយ៉ាងម៉េចដែរទៅចែកចិត្តណាបើសិនមិញបងថាជួយបោះឆ្នោតឲ្យអូនថាមិនបាច់ទេខ្ញុំស្មានថាអូនធ្វើចិត្តបានមានអាណាមកដល់ក្រុមហ៊ុនក៏បងគិតថាឲ្យអូនលេងជាប្រពន្ធចុងវាដាក់ខ្លួនហួសហេតុពេកតែបើអូនមិនចង់រួមការងារជាមួយលោកឆឹងទេដកខ្លួនក៏បានដែរ ខ្ញុំត្រូវខ្លាចហេតុអីខ្ញុំត្រូវតែជាអ្នកដកខ្លួន បើអញ្ចឹងខ្ញុំជាអ្នកដកខ្លួនអូនធ្លាប់ថាមិនចង់ឲ្យខ្ញុំស្និទ្ធស្នាលជាមួយនឹងលោកឆឹងហួសហេតុពេកហើយបើខ្ញុំដកខ្លួនអូនសប្បាយចិត្តទេ ពីមុននេះលួចឈើងថានឹងដណ្ដើមយន្តលោកខ្ញុំធ្លាប់គិតថាដកខ្លួនតែកនរឿងនេះជាញើសឈាមរបស់ខ្ញុំនឹងហើភីងដើម្បីហើភីងខ្ញុំត្រូវមានចំណែករួម ញើសឈាមរបស់អូននឹងហើភីងបើដើម្បីហើភីងរឿងខ្លះខ្ញុំក៏ចង់ធ្វើជាមិនដឹងតែអូនមិនចង់លាក់បាំងសោះហើយនៅមុខខ្ញុំខ្វល់អំពីហើភីងម្លឹងអញ្ចឹងប្រាប់បងមើលអូនត្រូវជាអ្វីនឹងហើភីង ទីងតងយ៉ៃលោកនិយាយស្អីហ្នឹង ហើភីងជាមនុស្សមានស្រីច្រើនម្លឹងអូនធ្វើចំម៉ាយគេឲ្យនៅប៉ងរឿងមនុស្សប្រុសទៀតអូនមិនគួរអារម្មណ៍ផ្លូវកាយដឹកចំោះបាននោះទេបើកបន្ទប់ជាមួយនឹងគេទៀតផង បើកបន្ទប់អេខ្ញុំយល់ហើយត្រូវខ្ញុំនឹងហើភីងនៅជាមួយគ្នាក្នុងសន្តាគារមួយយប់ អ
សារភាពថាបានជាមួយហៅពេញហើយមែនទេនៅសល់ចេញទៀត ទីងតងយាយលោកត្រូវដឹងអ្នកដែលមានសហាយមិនមែនខ្ញុំតែជាលោកជាមួយសិនលួឈើង ណែអូននិយាយស្អី យប់នឹងខ្ញុំឃើញផ្ទាល់ភ្នែកថាលោកនឹងសិនលួឈើងលោកលួចជួបគ្នាអោបថើបគ្នាមិនចង់ប្រត់ប្រាស់គ្នាខ្ញុំមិនចង់ទៅផ្ទះតែភើផេងនាំខ្ញុំទៅបាក់បន្ទំយើងពីរអ្នកចិត្តបរិសុទ្ធគ្មានអីកាត់ឡើងមិនដូចលោកនឹងសិនលួចឈើងមុខក្រាស់គ្មានគេខ្មាស់ អូនសម្លាញ់ស្ដាប់បងបកស្រាយសិន មិនបាច់បកស្រាយតាមពិតវាបែបនេះក៏ល្អដែរពេលនេះទៅលោកមិនបាច់ធ្វើពុតជាទេរ៉ូសូហ្វ័នឡានមិនបាច់ទៅឈរនៅសម្រាប់ផ្ទះគេធ្វើជាខលវីដេអូជាមួយខ្ញុំថាផ្ទះខ្លួនឯងមិនបាច់ឡើងចុះពីផ្ទះពីរជាន់តែនៅជាមួយគ្នាតែម្ដងក៏បានលោកនឹងក្លាយជាកូនប្រសាដែលកតញ្ញូ អូនសម្លាញ់យើងទៅនិយាយគ្នានៅផ្ទះទៅតោះទៅយើង មិនបាច់និយាយទេបានហើយយើងឡើងគ្នាទៅ 不过只破，不做我就路過，這一刻